extraterrestrial phenomena. Electronic voice phenomenon. Phenomenon ឬក៏ phenomenon ពាក្យមួយនេះមានឋានៈពាក្យជានាមហើយវាមានន័យថាបាតុភូតសភាពការឬព្រឹត្តិការណ៍ណាមួយដែលកើតឡើងដោយឯកឯងតាមធម្មជាតិឬដោយមនុស្សជាអ្នកបង្កើតផ្ទាល់ឧទាហរណ៍ A rainbow is a phenomenon that occurs when sunlight passes through raindrops in the sky. The light is bent and split into different colors, creating a beautiful arc of colors. មានន័យថា Antonu គឺជាបាតុភូតមួយដែលកើតឡើងនៅពេលដែលពន្លឺព្រះអាទិត្យឆ្លងកាត់ដំណក់ទឹកភ្លៀងនៅលើមេឃពន្លឺនោះត្រូវបានពត់និងជ្រាកជាចម្រៀកឬបំបែកជាពណ៌ផ្សេងៗគ្នាដែលបង្កើតបានជាបន្ទាត់កោងឬធ្នូនៃពណ៌ដ៏ស្រស់ស្អាតមួយឧទាហរណ៍មួយទៀត Photosynthesis is a phenomenon where plants take in carbon dioxide and water and with the help of sunlight produce oxygen and energy in the form of sugar មានន័យថារស្មីសំយោគគឺជាបាតុភូតមួយដែលរុក្ខជាតិចាប់យកឧស្ម័នកាបូនឌីអុកស៊ីតនិងទឹកហើយដោយមានជំនួយពីពន្លឺព្រះអាទិត្យផលិតជាអុកស៊ីសែននិងថាមពលនៅក្នុងទម្រង់ជាជាតិស្ករ A phenomenon. The natural phenomenon. Phenomenon? No? The internet phenomenon. He's a phenomenon. Engineering phenomenon.